ផលកម្មពីមានពិតកម្មអ្នកណាសាងអ្នកនោះទទួលមិនចាំជាតិក្រោយឡើយជាលើបុណ្យបាបទេគេថាធ្វើល្អបានល្អធ្វើអាក្រក់រឿងមិនត្រូវធ្វើក្រក់ឬគេថាម៉េចលើកពេលអមអីទេចាំពេលក្រោយក៏បានណាសាំញ៉ាំបែបនេះបាច់ជូបក៏បានណាហៅម៉ានកែវអូម៉ៃយ៉េមួយម៉ោងទៀតដល់ហើយទៅខាងណាខ្លះចល័តគ្រប់កន្លែងលបងមកដល់ពួកវាចល័តយ៉ាងម៉េចបើបលីដឹងមិនគុកខលលីងទៅហើយទេពូឲ្យខ្ញុំមួយមកពូណឡុយខ្ញុំអត់មានទេពូឲ្យខ្ញុំច្បាក់សិនទៅណាពូណាមានលុយទេមានរបស់ប្រើពូឲ្យខ្ញុំមកខ្ញុំឃ្លានណាពូចាញ់ហើយពូឲ្យវាខ្ញុំមកពូចង់ខ្ញុំធ្វើអីក៏បានដែរពូបងទុកឲ្យវាធ្វើការពួកយើងហ៎មែនទេពូពូចង់ប្រើខ្ញុំធ្វើអីក៏បានដែរឲ្យតែពូឲ្យឆ្នាំខ្ញុំប្រើអាចទុកចិត្តបានដែរឥឡូវខ្ញុំជួយរកម៉ួយពូហើយខ្ញុំជួយលក់ឲ្យពូទៀតណាកែក្រោយឈប់អោយអាក្មេងញៀនឆ្នាំហ្នឹងមកស្គាល់កន្លែងយើងទៀតព្រោះវាអាចមានបញ្ហាបាទល្មងពួកអាក្មេងហ្នឹងទុកចិត្តវាបានប៉ុណ្ណាឲ្យវារមោយយើងថែមសិនទៅល្មងក្រែងលោកវាអស់ទាញពួកសិស្សសាលាបានច្រើនល្អបើវារមោយបានច្រើនណាឲ្យវាជួយចាយចាយឲ្យភាគរយវាទៅបាទល្មងចឹងខ្ញុំយកទៅឲ្យម៉ួយសិនល្មងទៅពូយើងយកកាហ្វេទឹកដោះគោទឹកកកមួយយកស្ករផ្អែមឬអត់ផ្អែមមួយយកផ្អែមមកពូចាំតិចមួយតិចកាហ្វេមួយអស់ប្រហែលពូអស់5,000មួយពូមានសេវាដឹកកាហ្វេឲ្យដែរអត់អត់តិចមួយអូអញ្ចឹងស្មានតែមានសេវាដឹកឲ្យអត់តិចមួយThank you.
ដាររកវាគ្រប់កន្លែងអស់ហើយនៅតែមិនឃើញតែតែមិត្តភក្តិវាគេប្រាប់ថាវាញៀនថ្នាំឬមកពីខ្ញុំស្ដីបន្ទោវាទៅវាទៅជាបែបនេះសត្យាតឡប់មកទេវិញមកកូនបាយម៉ែអឺអញ្ចឹងអញទៅមួយទឹកសិនទៅណាកូនណាម៉ែទៅដល់បាយមិនធ្វើម្ហូបមកឲ្យអញហូបណាណាណាកូនណាណាសាវសាវសាវតែកូនធ្លាក់ខ្លួនបែបនេះគឺមកពីម៉ែម៉ែស្ដីបណ្ដាកូនមិនបានល្អម៉ែមិនបណ្ដោះឲ្យកូនធ្លាក់នៅក្រាប់អត្តពលគ្រឹងញៀនទៀតទេបើខ្ញុំពុកគេបែបនេះទៀតគេនឹងរត់ចេញពីផ្ទះទៅជក់ថ្នាំមានតែយកគេទៅមណ្ឌលកែប្រែដើម្បីផ្ដាច់ថ្នាំទេតែតកូនហូបបាយរួចឡើងទៅដេកចាស់ណាអឡូជំរាបសួរនេះលេខខណ្ឌមណ្ឌលកែប្រែមែនទេកូនខ្ញុំវិញ្ញាណឆ្នាំខ្ញុំចង់ឲ្យខណ្ឌមណ្ឌលយកកូនខ្ញុំទៅផ្ដាច់គ្រឿងញៀនហ៊ានហៅគេមកចាប់ខ្ញុំផងហ៎អត់ទេកូនម៉ែចង់ឲ្យគេមកយកកូនទៅផ្ដាច់គ្រឿងញៀនអត់ទេត្រូវទៅតែណាកូនព្រោះម៉ែស្នាញ់កូនម៉ែថាស្នាញ់ខ្ញុំប៉ុន្តែហៅគេមកចាប់ខ្ញុំមែនបាក់ធ្នាប់ទៅណាកូនបើសិនជាឯងនៅទៅប្រើទៀតឯងនឹងច្បាស់ជាឡាប់សតិនឹងខាមកឯងឡាប់សតិហ៊ានឲ្យគេមិនចាប់ខ្ញុំទៀតតាអ្នកជឿលើបុណ្យបាបទេគេថាធ្វើល្អបានល្អធ្វើអាក្រក់បានអាគូខែនេះកូនមិនបានលេខ1ធ្លាក់មកលេខ2ក៏ប៉ាសុខសบายចិត្តដែរ
មិនឲ្យខ្ញុំធ្លាក់យ៉ាងម៉េចទៅបើប៉ាផឹកស៊ីស្រែកច្រៀងសឹងតែរយយប់ទៅហើយអាយទេម៉ាលេខ10តាប៉ិតទេគឺអាយលួចសេខ្លួនឯងអត់ទេប៉ាខ្ញុំរៀនចប់លេខ10មែនពីស្អីទីយកសភៅសេរបស់ព្រះយកបាយប៉ាផ្ទៀងផ្ទាត់អសរចាប៉ាបើអញដឹងថាអាយលួចដាក់លេខដល់ខ្លួនឯងអាយច្បាស់ជាត្រូវហើយនេះប៉ាសិភើសេះបោះបងវិរៈពិតជាមិនមែនអសររបស់វាមែនណែវិរៈលើស្លាកកៅដល់ណាទៀតមិនទាន់ផឹកទៅគ្នានេះបងគិតថាធានយកសិភើតាមដានណាឲ្យប៉ាគ្នាមើលឯងពួកគ្នាប្រឡងធ្លាក់រកខែនឹងអូយហើយទៅយកគាត់មើលតែអីអ្ហាអញមិនដែលឲ្យម៉ាញ់សញ្ញាម្ដងទេសញ្ញាតែខ្លួនឯងហ្នឹងហ៎បើប៉ាគ្នានេះសុំមើលរកខែនឹងខែមុនណាគ្នាលួចជ្រែកខ្លួនឯងគាត់ដឹងគាត់វាយគ្នាយ៉ាងងប់ហីឥឡូវអញមានមធ្យោបាយហើយទិញសភៅតាណាត់ថ្មីហើយយកមកអញហើយចាំបានលុយប្រហែលក៏បានដែរអញធានាថាប៉ាយើងគ្មានថ្ងៃដឹងឯងប៉ិតមែនឯងអើប៉ិតព្រោះវាជាវិធីចុកចៃផាន់អញឯងអញប្រើជាមួយម៉ែអោអញច្រើនដងឯងរៀនបានលេខប៉ុណ្ណឹងចាត់ទុកថាល្អឯងបើខែក្រោយអាយរៀនបានលេខតិចចំណឹងអាយនឹងបានលុយច្រើនចំណឹងអរគុណប៉ាប៉ាសង្ឃឹមថាខែក្រោយអាយនឹងយកលេខ1ឲ្យបានចាប៉ាមកពួកអាយណាផកទៅទុកអាយដាក់ចេញលុយថ្ងៃហ្នឹងណែវិរៈអ្នកហើយខាតអីមែនក៏សុបាយអមហ៎ថ្ងៃមុនណាអញអរគុណអីណាតូប៉ាញ៉ាមើលសភៅតាមដានអីអត់ដឹងថាអសអីទៅវិញអញណាធ្វើតែបាត់តែមិនសូវចូលសាលាមែនតែអសអញណាក៏មិនចាញ់គ្រូប្រមាណដែរវិញចាប់ពីពេលនេះទៅអញនេះលេងបានស៊ីមពតទៀតហើយហើយក៏មានលុយចាយទៀតពួកអីនេះបាច់ខ្វល់ទេអារឿងលុយវិញតោះដាច់មួយវិញតែជាលុយទៅតែជាលុយទៅរៀនទៅវាទេជាកូនរបស់ពូរយុទ្ធពូយ៉ាងម៉េចហើយលោកណាអឺពូខែក្រោយខ្ញុំសុំភាគរយច្រើនជំនួសបានអត់ហេតុអីព្រោះខ្ញុំទៅបានម៉ួយថ្មីហើយត្រូវឲ្យពួកវាសាក់អស់មកកណោទៀតបានថ្ងៃក្រោយបាយលក់បានណាហើយដកយក 20% ទៅតែតបោះ
ណាសាហាញ់កើតអីហ្នឹងអើអាយកើតអីអាយគិតរឿងលុយកាក់មែនបើរឿងលុយកាក់អាយមិនខ្វល់ទេអញ្ចឹងពួកអាយទៅកន្លែងសុបាយមិនអាញ់អត់យីចេះសួរអញ្ចឹងហ៎កន្លែងសុបាយអាណាគេក៏ចង់ទៅដែរតែសួរថាកន្លែងណាអើមែនហើយអាយទៅកន្លែងណាកន្លែងដែលពួកអាយអស់ទុកកង្វល់តាំងពីម៉ាញ់ស្លាប់ទៅអញនេះមិនដែលបានសុបាយទេពេលដែលគាត់នៅរស់គាត់ការពៀញរហូតតែដល់ពេលអញនៅមួយប៉ាអញវិញគាត់ណាដែលការពៀញឯងមានតែស្ដីផ្ទោសចេញរហូតអញ្ចឹងណាបើឡៃណាសบายណាក៏អញទៅដែរឲ្យតែបានសบายអញ្ចឹងមានន័យថាពួកឯងនេះទៅមិនអីមែនអើពិតមែនណាឡៃសบายអាណាមិនចង់ទៅតោះផឹកឲ្យដាច់យើងអាំងយើងទៅមកបងនេះពិតជាល្អល្អមែននោមអញនេះសบายមិនដែលមានមិត្តភក្តិណានោមអញទៅលេងសบายតោះនេះឡើងស្វាយអង្គួយមែនអើតោះឡើងទៅលើមកតែមើលទៅដូចរៀងគួរខ្លាចមិនទេអើយវាគ្មានអីគួរឲ្យខ្លាចទេអញធ្លាប់មករួចហើយតែធ្លាប់មកដែរត្រូវហើយមកឆាប់ឡើងទៅលើអរេអាសាឯងប៉ាវាញ់ងប់អានេះវៃហើយនៅខ្លាចអូវឯងនៅណាទៀតហ៎បើឯងកុំឲ្យគាត់ដឹងទៅវាចាប់រឿងបាត់ហើយហេហើយសាកតិចមើលបើមិនសំបើដល់ទូដាក់តិចទៅបើមិនសំបាយហើយជប់ក៏បានដែរដល់តែហ៊ានសាឯងនឹងបំភ្លេចវាមិនបានដូចជាយើងអញ្ចឹងអត់ឆាក់ស្អាតទេអូយ៉ាដឹងស្អីចឹងទេអាហើយជក់មកខំទេតាមស្រួលមើលមកតើអ
ប៉ាឯងជាអ្នកធ្វើឲ្យយើងញៀនថ្នាំអញត្រូវតែបង្រួមឯងឲ្យញៀនថ្នាំវិញតាអ្នកជឿលើបុណ្យបាបទេគេថាធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់វិស័យវិស័យកូនមកនេះមកមិនកូនដើរមកម្នាក់ឯងចឹងចុះឯណាប្រែបងប្រែគាត់ប្រាប់កូនថានៅរៀងគូបន្តឲ្យកូនមកជាមួយពួកម៉ាក់រៀងគូបន្តចាគាត់ប្រាប់កូនចឹងចាំកូនទៅងូតទឹកទៅចាប៉ាវិរៈវាទៅរៀនមែនអត់តែសភើតាមដានវាថ្ងៃមុនណាបានលេខក្រនបើតើមិនអីទេឲ្យតែវារៀនខ្ញុំកំខំប្រឹងរកលុយឲ្យបានច្រើនជាងមុនអើវរៈចេញលុយហ៎ពួកឯងចេញសិនតាអញចោលតែមើលណែអាយ៉ាមានលុយអញមកនេះដូចសារតែពួកឯងអាសត្វចាយចេញសិនទៅអញមានលុយមកពីណាអានេះគេហិនថៃណែចេញអីបើក្នុងកាបូបអញនេះសល់តែ10000ហ្នឹងឥឡូវធ្វើមិនទៅអាអឺវិវអីតាមមានលុយឲ្យគេពួកឯងពួកឯងនឹងទៅប៉ោះជុំគ្នាហ្មងហេធ្វើមិនទៅណែដាក់ម៉ូតូអត់បានទេតែអញចូលផ្ទះប៉ាឃើញម៉ូតូអញនេះច្បាស់ជាងាប់ហើយដោះស្រែដូចល្មមទៅដោះស្រែមិនទៅអាពិសីពិសីចាប៉ានឹងចានឲ្យម្នាក់កូនចាបងដៃតែទៅវរៈមើលប៉ាតែពីបីដងអត់ចូលទេចាប៉ាលេខទូរស័ព្ទនេះមិនអាចតាក់ទងបានអត់ចូលទេប៉ាទៅចិនកូនវរៈអីមកយបងវរៈដូចម៉ូតូមែនបងគេមកវាយឲ្យផ្លន់យកម៉ូតូបាត់ទេប៉ាគេផ្លន់តែមិនអីខ្ញុំបានដាក់ពាក្យបណ្ដឹងហើយគ្នាវាមាន2នាក់វាជីមកគៀងខ្ញុំហើយវាយខ្ញុំពីក្រោយហើយយកទូរស័ព្ទយករបស់របរហើយប៉ាហើយមកកាយយ៉ាងម៉េចអីមិនអីទេប៉ាតែម៉ូតូ
mà đấy đi, hãy ban đã biết bà đăng ngay. Bị xây, nóng bao ngay tới liên lửa buông. Chà bà. Chư gật băng về đây ạ. Ở đây ôn chư tích tích. Rồi dạy, nhầm tao với nhầy. Chư bình tích mèn, tay rồi bị ca sạp. Tao bên đây á, rồi rồi là. Vì thế này á, anh bà cho mọi người có mai anh. Chả ăn đâu này, có em đã chạp ba này. Anh khai chạp ba anh nè, ọt chưa. Mấy bà hẹp anh? À bùm bà anh, mấy ai chứ à? Hẹp hẹp anh muốn? Chúc bà hẹp anh, mấy đôi mình tên. Thôi rằng mấy tớ bằng miên lôi trai. Lôi lụa tham bán mấy giày mình cho anh khi nhóm tia viết tao bán đấy phụ anh cùng lên lỗ bất cho mùi phụ anh ở sau à con chạp khi nhóm dễ mấy nó phụ bà khi nhóm tia bán á khi nhóm ai phụ ơi bầm bơ thằng ai tiết á bà ấy mình vô lôi anh á anh giống lớp ai cho mày. Con chuột mai là lên bộ anh nơi trong một tận đi hơi nè anh chàng hộp ấy chàng mai tinh phi nhà mình bạch nhai tê mai còn mai máu mày mà đo bên lán mai tê một nhau máu trăm nhưng tử tuôn mày. Bắt lui. Sẵn sàng lo, bắt lui thông. Bất chí sẵn sàng tay à bà đẹp mẹ. Anh nhá, không chưa thải được riêng. Mình đất xe mạng thả ấy nhá. Có họ anh, hãy kích ra để chua thân 10 bộ ấy đá phát xì. Chua thân 5, dùng mà tôi tới 100. Hãy có họ anh tha, cháu phân lần thiết. À chẳng đây. Anh bay về ngốc. Nơi chỉ mỗi bộ bạc không á. Viên lo chiến nơi chỉ mỗi bái. Nơi chỉ mỗi bái á. Miên là chê, hãy xin lấy tôi xong lỗi lắm.
មកពីហើយរៀនមិនកើតនឹងឲ្យខ្ញុំនិយាយយ៉ាងម៉េចបើមកដល់ផ្ទះរាល់ថ្ងៃនេះឃើញតែបែងផឹកស៊ីជ្រៀងរាល់ថ្ងៃទៅពេលដែលខ្ញុំប្រឡងធ្លាក់មិនដែលមកសួរខ្ញុំទេមានតែចេះអីស្រីតោកខ្ញុំរហូតទៅលុយអញឯងជាអ្នកលុយមែនទេក្រែងរាល់ថ្ងៃនេះបាយរលុយដើម្បីតែឲ្យខ្ញុំចាយទៅហើយបើខ្ញុំចាយហើយពីអីម៉េចចាប់ពីពេលនេះតើគុំសង្ឃឹមទេថាវាយខ្ញុំបានទេអឡូអតូលុយអញឲ្យទៅលួងតោហើយយកទៅលួងនៅអឺអញ្ចឹងមកយកអញផងវិញអញនៅផ្លូវកែងអូខេហើយណែមិនបានហើយចាញ់ពីផ្ទះបាយនៅមានតែងាប់ទេហើយបើហើយចាញ់ពីផ្ទះមានលុយមកបណ្ដាចាយទៀតអាបាយនៅក៏គ្មានលួចដែរបើមិនសឹមអីអញលួចអស់ហើយហ្នឹងអើឥឡូវនេះកេតនាវិញនេះអញដឹងទេអញទៅមួយឯងឥឡូវអញគ្មានលុយទេហើយធ្វើម៉េចទៅបានមានលុយចាយអញធុញទេនេះឥឡូវឡើងម៉ូតូសិនមកអញមានវិធីដោះស្រាយហើយអើតោះជាលើបនបាបទេគេថាធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់ប៉ាកូនតើយ៉ាងណៃទៅរៀនចុះកូនលោកកូនម៉ែមកដល់ហើយណាយកម៉ែផងអើអើអូស្លាប់បាត់ហើយហ្នឹងឃើញក្មេងៗជិះម៉ូតូឆក់មិញហ្នឹងហ្នឹងឆក់ម៉ូតូរត់តើចេះទៅហ៎គាត់នឹងកូនចៅគាត់នៅការនេះម៉ែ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 នឹងខ្លួនឡើងម៉ែនៅណាទេម៉ែខ្ញុំគឺពួកអាក្មេងស្ទៀងមិញជិះម៉ូតូឆក់បោកគាត់ឲ្យគាត់ដួលបោកក្បាលសង្ស័យពួកអាប្រើឆ្នាំញៀនអីយល់អោះគួរតែចាប់ពួកវាងាត់គុកអោះមកពួកវាចាច់ចាញ់ឆ្នាំញៀនទុកក្មេងវិវអស់បែបនេះម៉ែម៉ែម៉ែនឹងខ្លួនឡើយI'm
ឡូប៉ាពិសីយាយកូនស្លាប់ហើយយាយស្លាប់ហេតុអីទៅប៉ាចាំប៉ាប្រាប់តាមក្រោយឥឡូវប៉ាកំពុងទៅតាមផ្លូវនាំសពយាយអីត្រឡប់ទៅស្រុកវិញអូនឆាប់ទៅផ្ទះទៅហើយរៀបចំឲ្យបានជីកឡានឈ្នួលមកផ្ទះយាយឯងនៅឯខេតមកចាប៉ាកូនរៀបចំទៅប៉ាឯងហ៊ានកម្រៀសម្រាប់យើងផងឯងជាអ្នកអត់ធៀងយើងហើយជួបជីវិតបែបនេះហើយយើងទៅឆ្នាំញៀនបញ្ជាឯងជាអ្នកបំផ្លាញយើងពេលនេះយើងនឹងបំផ្លាញខ្លួនឯងវិញนาซีมจับลงไปละทำไมกูไอ้ยืงอ่ะบ้านตามด้านซีมเกตไอ้ยูไฮตามด้านเรื่องไซไอ้เนี่ยจีเนจใจใจเครื่องยินนั่นแหละเล่นนาซีมจับน้องกี่ตัวเนี่ยบริการตัวอังกฤษไอ้ไซเนี่ยเราโยโรยใบมือนั่นแหละមកអោយយើងបើមិនចឹងទេចាំយកខ្មោចកូនស្រីឯងទៅវិញទៅឯងនិយាយស្អីនេះឯងចាប់កូនស្រីយើងព្រោះអសច្ចាហើយលឺច្បាស់ហើយណាឥឡូវយើងនៅខេត្តឡៃរួច30000ណាបើយើងរកណាបានព្រៀមនោះវាជារឿងរបស់ឯងបើស្អែកមិនបានដូចទេព្រៀមយកខ្មោចទៅវិញទៅឥឡូវ2ថ្ងៃទៀត2ថ្ងៃទៀតណាយើងយកលុយឲ្យឯងតែឯងមិនត្រូវធ្វើអីកូនយើងជាដាច់ខាតអូខេ2ថ្ងៃទៀតត្រូវយកលុយឲ្យយើងយើងនឹងទុកជីវិតឲ្យនាងតែធ្វើបាបឬមិនធ្វើបាបវាជាការសម្រេចចិត្តរបស់យើងរឿងអីត្រូវអញចង់លុយឯងអាក្មេងមិនតន់ជ្រុះប្រឡេពីក្បាលផង
អញខំលក់គ្រឿងញៀនរាប់ឆ្នាំទម្រាំបានលុយប៉ុណ្ណឹងអាសិតជាអាយទៅឯងខ្លួនហ្នឹងចាប់អស់លុយមកនេះលុយហ្នឹងកូនប៉ាមកជួយកូនប៉ាកូនខ្លាចប៉ាប៉ាញ៉ាហើយងប់ទៅដូនកូនអាយុមករៀងបំផ្លាញជីវិតយើងប៉ាហងកើតអីប៉ាឡើងមកដល់ប៉ាលើកដៃឡើងលើរះខោហាឡានពេលផងប៉ាប៉ាប៉ាកុំកើតអីប៉ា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 កុំកើតអីប៉ាកូនប៉ាកុំនិយាយប៉ាប៉ាប៉ាសុំទោសប៉ាជាអ្នកខុសប៉ាបានបំផ្លាញគ្រួសាររបស់យើងដោយប្រាដៃទាំងពីររបស់ប៉ាប៉ាកុំញ៉ៃប៉ាប៉ាប៉ាកុំរងរស់ស៊ីគ្រឿងញៀនវាជាអំពើខុសច្បាប់សូមកូនលើកលែងឲ្យប៉ាផងកូនអត់ទេប៉ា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 ទៅទៅប៉ាជាអ្នកចែកចាយគ្រឿងញៀនដែលយកតប់លុកកាហ្វេមកបាត់បង់មុខរបរនោះដោយសារតែប៉ាលុបលុនចង់បានលុយលឿនពេកទើបប្រកបរបរចាយចាយគ្រឿងញៀនប៉ាគិតថាមានលុយច្រើនថ្ងៃក្រោយពួកយើងនឹងមានសុភមង្គលតែលុយដែលប៉ាបានមកនោះគឺបានមកពីការបំផ្លាញអនាគតរបស់ក្មេងៗឲ្យវីនឹងគ្រឿងញៀនផ្លេចសាលាបំផ្លាញអនាគតរបស់ពួកគេហើយក្នុងនោះក៏មានបងប្រុសខ្ញុំដែរខ្ញុំរស់នៅបានសុខតែទង្វើរបស់ប៉ាបានធ្វើខុសចុងក្រោយខ្ញុំត្រូវរស់នៅម្នាក់ឯងក្នុងលោកដ៏ធំនេះប៉ាបងប្រុសសុខញាណខាន់អ្នកទាំងពីរទៅកាន់សុគតិភពចុះបើមានជាតិក្រោយមែនក៏សូមកាត់ជាកូនប៉ានិងជាប្អូនស្រីរបស់បងទៀតតែសូមឲ្យមិនមែនជាប៉ាដែលជាអ្នកលក់គ្រឿងញៀននឹងមិនមែនជាបងប្រុសដែលជាចោលឆក់មុខរបរខ្លះរហូតទៅវាឆាប់បានប៉ុន្តែវាបកកគ្រោះថ្នាក់
ដល់ខ្លួនឯងដល់អ្នកដតីឬទៅគាត់គ្រឿងញៀនចេះអញ្ចឹងវាខុសច្បាប់ទី1ហើយវាខុសសីលធម៌ព្រោះវាប៉ះពាល់ដល់សេចក្តីសុខរបស់អ្នកដតីអញ្ចឹងបានប្រពុតព្រះអង្គសម្ដែងមុខរបរដែលយើងគួរតែជៀសវាងលោកហៅថាមិឆាជីវៈនឹងមាន5ទី1ជួញដូរមនុស្សទី2ជួញដូរសាស្ត្រាវុធទី3ជួញដូរថ្នាំញៀនឬក៏គ្រឿងស្វឹងហើយនឹងទី4ជួញដូរថ្នាំពឹសថ្នាំពុលហើយនឹងទី5គឺការសម្លាប់សត្វនឹងដែលយកទៅប្រកបមុខរបរផ្នែកខាងធ្វើឲ្យអ្នកដតីក្តៅក្រហាយនឹងអញ្ចឹងក្នុងចំណុចនេះសំខាន់មួយគឺការប្រើប្រាស់គ្រឿងញៀនការជួញដូរគ្រឿងញៀនដែលធ្វើឲ្យសង្គមនឹងវាអន្តរាយវាខូចសតិស្មារតីអស់ទៅហើយចុងក្រោយវាធ្លាក់មកលើគ្រួសារឯងធ្លាក់មកលើខ្លួនឯងនឹងវិញដោយអំណាចនៃអតិពលនៃគ្រឿងញៀននឹងឯងហើយម្យ៉ាងទៀតដែរឪពុកម្ដាយបើកាលណាយើងអត់ចេះណែនាំកូនឲ្យបានត្រឹមត្រូវគិតតែជេរគិតតែស្ដីដាក់សម្ពាធសង្កត់គ្នាដល់ពេលចុងក្រោយអាកូននឹងវាបាក់ទឹកចិត្តវារត់ទៅចូលគ្រឿងញៀនចុងក្រោយអន្តរាយមកលើគ្រួសារយើងទ្រពរបស់មាននឹងប្រមាណក៏វិនិច្ឆ័យអន្តរាយដោយសារការដោះស្រាយរឿងកូនរឿងចៅអញ្ចឹងទៅហើយបើនិយាយជារួមទៅយើងជាអ្នកបង្កើតបាបកម្មដល់បាបកម្មនឹងចុងក្រោយវារត់មករយយើងវិញវារត់មករយគ្រួសារយើងវិញយើងផ្ដល់ភាពក្តៅក្រហាយដល់សង្គមចុងក្រោយក្តៅក្រហាយនឹងវាត្រឡប់មកលើផ្ទះយើងវិញអានឹងដូចថាយើងដើរដុតផ្ទះគេយូយូយូភ្លើងនឹងវារៀលមកដល់ផ្ទះយើងឆេះផ្ទះយើងទាំងអស់គ្នាអញ្ចឹងយើងគួរពិចារណារទ្រពដោយសុចរិតត្រឹមត្រូវបានទ្រពនឹងមកជាទ្រពត្រជាក់ជាទ្រពសេរីសុស្ដីហើយគ្រួសារយើងក៏បានសុខដែរយើងមិនមែនគ្រាន់តែយកទ្រពមកបង្ហាញគេប៉ុន្តែទ្រពនឹងជាទ្រពមានពីជាទ្រពក្តៅក្រហាយដែលពីព្រោះចុងក្រោយយើងត្រូវលះបង់ទ្រពនឹងទាំងអស់ទៅយើងយកមកកាក់ម៉ាស៊ីនទៅមិនបានទេអ្វីដែលយើងអាចយកទៅបានគឺអំពើបុណ្យនៅក្នុងចិត្តរបស់យើងឯងអញ្ចឹងទ្រពយើងមានតិចមានច្រើនតាមកម្លាំងបុណ្យតាមកម្លាំងការព្យាយាមប៉ុន្តែសំខាន់យើងបានធ្វើល្អទុកជាគេមរតកជូនដល់កូនដល់ចៅជូនដល់ប្រទេសជាតិរបស់យើងតើអ្នកជឿលើបុណ្យបាបទេគេថាធ្វើល្អបានល្អធ្វើអាក្រក់បានអា